តែបើសិនជាកូននឹងមិនចេះគិតអឺម៉ែមិនក៏មិនតើអាហ្នឹងវាជាកំហុសមួយដ៏ធ្ងន់កំហុសមួយដ៏ធំសម្រាប់កូនណាដែលថាម្ដាយនៅមានជីវិតម្ដាយនៅរស់ប៉ុន្តែមិនដែលគិតគូរដល់ឪពុកម្ដាយទេណាមិនដែលគិតគូរទេតលតែម្ដាយហ្នឹងទៅចោលអស់បានជានឹករលឹកដល់ម្ដាយអានោះអូយណោះម្ដាយឪពុកគេនឹងដូចល្អកល្អឿនសបាយគេមានម្ដាយមានឪពុកគេជូនបាយជូនទឹកអីដូចថាល្អកល្អឿនឯងកាលម្ដាយឪពុកនៅរស់ដូចជាមិនសូវបាននឹកគ្នាគិតគូរអានេះវាចាប់ផ្ដើមមានវិបដិសារីចាប់ផ្ដើមដឹងពីកំហុសខ្លួនឯងអញ្ចឹងបានចម្រើនពរថាបើសិនជាពុកម្ដាយគាត់នៅមានជីវិតហើយមិនគួរណាបង្ងើយកន្តើយដាក់គាត់ទេមើលការខុសត្រូវគាត់ចិញ្ចឹមគាត់ទៅតាមលទ្ធភាពរបស់យើងដែលថាអាចធ្វើទៅបានមិនបាច់ចាំតែប្រចាំทั้งកូននេះមិនក៏មិនជួយជួយអីទៅខ្ញុំតែមិនបាច់ទេរឿងគេជួយមិនជួយអានឹងវាជារឿងរបស់គេសំខាន់បើសិនជាយើងគិតថាយើងរស់នៅអាស្រ័យដោយសារគាត់ចិញ្ចឹមមើលការខុសត្រូវបានតែយើងបានប៉ុណ្ណឹងអានឹងយើងដាក់ចិត្តថាយើងមើលការខុសត្រូវគាត់អានឹងវាជារឿងល្អហើយហើយបើកូនផ្សេងគេចេះគិតចឹងដែរអានឹងគេយល់ហើយយល់មែនទេគេចេះទំនុកកម្រងចង់ម្ដាយមកកាន់ឪពុកម្ដាយដូចគ្នាចឹងឯងហ្នឹងកូនកូននោះណាកុំមានឪពុកម្ដាយហើយជារុញគាត់ទៅនេះទៅនោះអីហ្នឹងទៅតាមអំពើចិត្តហ្នឹងតែមិនត្រូវដែរអាហ្នឹងវាជាកំហុសមួយដ៏ធ្ងន់សម្រាប់យើងថាຕົកចោលគាត់ជួនកាលហ្នឹងតែប្រចាំគ្នាច្រើនពេកហ្នឹងឪពុកម្ដាយគាត់ដូចថាពិបាកចិត្តហ្នឹងខ្ជិលណាមកនៅវត្តតែហ្មងទៅសុកចិត្តបំរើព្រះសង្ឃដាំបាយទឹកអីបំរើព្រះសង្ឃធ្វើចង្ហាន់ប្រគេនលោកអីចឹងណាណាក៏ទៅបានដែរនៅជាមួយកូនហ្នឹងពេលខ្លះហ្នឹងក៏វាពិបាកកូនមួយហ្នឹងមិនពេញចិត្តរត់ទៅកូនមួយកូនមួយមិនពេញចិត្តហ្នឹងដូចតែវាពិបាកអញ្ចឹងមួយជុំមួយខ្ជិលតែហ្មងយល់មែនទេអញ្ចឹងមកនៅវត្តទៅវាអស់ទុកអស់កង្វល់យល់មែនទេអស់ទុកអស់កង្វល់ហ្មងហ្នឹងឯងអញ្ចឹងញាតិញោមពុទ្ធបរិស័ទត្រូវយល់អញ្ចឹងណាឲ្យបានការគិតពិចារណាណាញោមណានឹងរឿងបញ្ហាជីវិតនឹងមានច្រើនញោមញាតិញោមពុទ្ធបរិស័ទយើងគ្រប់គ្នានឹងមានច្រើនណាហើយអាត្មាភាពចេះលើកឡើងមកហោហែមកគិតទៅសង្វេគជីវិតនឹងវាពោពេញទៅដោយសេចក្តីទុក្ខលំបាកច្រើនណាញោមមែនទេអឺមិនស្រួលអីណាស់ណាទេណាបើសិនជាសុកសុកនឹងជួបទៅទុក្ខលំបាកក្នុងជីវិតទៅជួបរឿងគ្រួសាររឿងប្តីរឿងប្រពន្ធរឿងកូនរឿងឪពុករឿងម្ដាយនឹងបើសិនតែយើងគិតទៅវាពិបាកហើយបើសិនជារឿងជពាក់លុយជពាក់អីគេទៅអ្នកខ្លះហ្នឹងគាត់វាធុញថប់ខ្លាំងពេកហ្នឹងមានគេទៅលោតទឹកច្រើនណាខ្ញុំមករយៈកាលហ្នឹងហើយណាក្នុងជីវិតជាពិសេសរឿងស្នេហាស្នេហឺតអីហ្នឹងតែពិបាកចិត្តទៅវាខ្លះនឹកមិនចេញដោះស្រាយមិនកើតបញ្ចប់ជីវិតទៅហើយណាអឺអាត្មាអានអីណាគេបង្ហោះ Facebook មកបែបគេបង្ហោះកំប្លែងណាញោមអានទៅអស់សំណើចដែរគេថាបរោះម្នាក់ហ្នឹងគាត់ពិបាកចិត្តរឿងជពាក់លុយគេគេថាចង់ទៅលោតទឹកសម្លាប់ខ្លួនប៉ុន្តែលោតទៅវាមិនស្លាប់ទៅពេទ្យហ្នឹងទៅសង្គ្រោះដឹងខ្លួនឡើងជពាក់លុយពេទ្យថែមទៀតហ្នឹងវាមានអញ្ចឹងដែរវាប្លែកប្លែកអញ្ចឹងណារឿងក៏ប្លែកគេទៅទេញោមយ៉ាងអឺគាត់ថាជពាក់លុយគេច្រើនពេករកលុយសងគេមិនរួចគាត់ថាទៅលោតទឹកសម្លាប់ខ្លួនប៉ុន្តែវាមិនស្លាប់គេសង្គ្រោះបានពេទ្យនឹងសង្គ្រោះបានហើយយកទៅពេទ្យតែដឹងខ្លួននៅពេទ្យភ្ញាក់ឡើងជពាក់លុយពេទ្យទៀតណាហ្នឹងវាវត្តកហើយមែនទេអឺចឹងកុំគិតគូអីញោមរឿងគិតខ្លីគិតអីហ្នឹងវាមិនមែនជាជំរើសមួយល្អទៅទេញោមមែនទេ